ចាសសូមភ្ញៀវកិត្តិយសរីករាយជាចង្វាក់ម៉ារីសុនម្ដងវិញមានចំណងចេញថាកុំជឿចិត្តប្រុសសូមរីករាយសម្ដាប់ដោយតទៅ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.